បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍វិលត្រឡប់មកជួបជាមួយនឹងខ្ញុំបាទ Channel Pan TV បាទដែល Channel របស់ខ្ញុំគឺតែងតែផ្ដល់ជូននៅដំណោះស្រាយទូរស័ព្ទដៃក៏ដូចជា advice មួយចំនួនទាក់ទងទៅជាមួយនឹងការប្រើប្រាស់ទូរស័ព្ទដៃអីផ្សេងៗអញ្ចឹងណាហើយថ្ងៃនេះគឺខ្ញុំលើកមកនិយាយទាក់ទងទៅជាមួយនឹងទូរស័ព្ទដែលប្រើរុនសាកប្រភេទ Type C បាទដែលថ្ងៃនេះខ្ញុំបានជួបទូរស័ព្ទដៃមួយដែលវាមានបញ្ហាទាក់ទងទៅជាមួយនឹងការសាកថ្មបាទការសាកថ្មពេលដែលយើងដល់សាកទៅគឺវាចេញពាក្យថា charging connect device via USB បាទក៏ប៉ុន្តែវាសាកអត់ចូលទេណាសាកអត់ចូលទេអានេះគឺបញ្ហាខ្ញុំចង់ប្រាប់ថាវាតាក់ទងទៅជាមួយនឹងរុនសាករបស់វាបាទដោយសារតែបងប្អូនអាចដាក់សើមជាមួយនឹងទឹកសើមជាមួយនឹងអីចឹងណាពេលខ្លះវាអាចសើមទៅជាមួយនឹងរុនសាកពេលខ្លះវាអាចសើមទៅជាមួយនឹងខ្សែសាករបស់វាអញ្ចឹងពេលដែលយើងដោតទៅវាធ្វើឲ្យបាទមានស្នឹមមានអីឆ្លងចរន្តនៅក្នុងជើងសាកថ្មរបស់វានឹងឯងដែលបណ្ដាលឲ្យវាដោតសាកទៅចេញ charging connect device USB ឃើញទេហើយសម្រាប់ទូរស័ព្ទដៃមួយចំនួនទៀតពេលដែលយើងដោតសាកទៅប្រកាសជាអាចចេញជាមួយនឹងរូបដំណក់ទឹកណារូបដំណក់ទឹកណាដូចនេះដំណោះស្រាយជាបឋមគឺបងប្អូនត្រូវធ្វើការសម្អាតបាទមានន័យថាបើយើងនៅផ្ទះយើងអត់យប់ប្រឡប់អីយើងអត់ទៅជួជាងទៅឲ្យជាងគេជួយមើលឲ្យបានទេអញ្ចឹងគឺបងប្អូនត្រូវយកម៉ាស៊ីនផ្លុំសក់របស់បងប្អូនណាបាទផ្លុំបាញ់កម្ដៅទៅក្នុងរុន USB របស់វាហ្នឹងឲ្យវាស្ងួតទឹកទៅ50% គឺវាអាចប្រើប្រាស់បានឡើងវិញណាអូខេបកមកទូរស័ព្ទដៃនេះវិញឥឡូវទូរស័ព្ទដៃនេះគឺវាធ្វើការសាកអត់ចូលទេឥឡូវយើងធ្វើការទៅជួសជុលវាបាទជួសជុលវាថាតើវាមានបញ្ហាអីខ្លះនៅចំណុចកន្លែងណាអូខេឥឡូវគឺខ្ញុំបានចាប់ផ្ដើមនឹងធ្វើការដោះខ្ចាយវាហើយនឹងធ្វើការជួសជុលវាបាទសម្រាប់ទូរស័ព្ទដៃនេះគឺដោយសារតែខ្ញុំបានដូរគ្រាប់សាកគ្រាប់អីរបស់វាទៅគឺវានៅតែអត់ចូលដែរឥឡូវខ្ញុំធ្វើការដោតដូរសំណុំជើងសាររបស់វាហ្មងបាទអាយ៉ាអត់ឃើញថាអត់ចូលទេលោតផ្លោតបាទដោយសារតែយើងអត់ទាន់បានចាប់ខ្ចីកន្លែងresistance គេហៅថា resistance temperature របស់វាឥឡូវខ្ញុំសូមធ្វើការចាប់ខ្ចីកន្លែងនេះមកគ្រាប់សិនអូខេបាទបន្តមកទៀតធ្វើការដោតសារម្ដងទៀតអូខេផ្លាប់ពងណែឃើញចូលទេចូលអត់អញ្ចឹងបញ្ហាតែបានដោះស្រាយហើយតាក់ទងទៅជាមួយនឹងពេលដែលយើងឆាយ gear ទៅគឺវាឆាយទៅវាចេញអី connect to device អី via USB ណានេះហ្នឹងបាទគឺបញ្ហាដោយសារតែវាឆ្លងទៅជាមួយនឹងសំណុំជើងសាករបស់វានឹងឯងណាបាទឥឡូវខ្ញុំការសាកថ្មចោលបន្តិចសិនបាទ 11% ហ៎មើលអូខេបន្ទាប់ពីយើងបានធ្វើការទុកចោលសាកថ្ម 2-3 នាទីហើយយើងមកមើលទៅឃើញថាភាគរយថ្មគឺឡើងណា 15% អូខេបាទអញ្ចឹងតកតងទៅជាមួយនឹងការសាកថ្មអត់ចូលនេះគឺយើងត្រូវបានដោះស្រាយរួចរាល់ហើយគឺវាមិនខូចអីធ្ងន់ធ្ងរទេគឺវាតកតងទៅជាមួយនឹងជើងសាករបស់វាបាទដោយសារតែគាត់ប្រើប្រាស់ហ្នឹងវាមានសើមទឹកសើមអីចឹងទៅណា បាទនេះឥឡូវគឺខ្ញុំបានចាប់ចូលរួចរាល់អស់ហើយបាទប្រើទៅតែយន់ទៀតនៅតែទូរស័ព្ទខូចបាទអរគុណច្រើនសូមកុំភ្លេចជួយចុច Subscribe ផងណា
បាយបាយសុខសប្បាយរកស៊ីមានបានហេងដើម្បីទទួលបាននូវវីដេអូចំណេះដឹងផ្នែកជួសជុលទូរស័ព្ទដៃនិងកំសាន្តផ្សេងសូមធ្វើការស្វែងរក Channel របស់យើងខ្ញុំនៅលើគេហទំព័រ YouTube សូមធ្វើការចុចទៅលើពាក្យថា Subscribe និងចុចសញ្ញារូបកណ្ដឹងនោះលោកអ្នកនឹងទទួលបានវីដេអូថ្មីៗមុនគេ